បងបងដែលត្រូវការលក់ឲ្យបានមួយទឹកអត់ដឹងលក់នៅកន្លែងណាគឺបងអូនទទួលទិញណាបងបងអញ្ចឹងបងបងដែលចូលមើលវីដេអូបងអូនឃើញហើយបងបងអាចអញ្ជើញបាទមកលក់មកដូរនៅបាទបងអូនបានហើយទីតាំងបងអូនមានពីរសាខាសាខាទី1ទៅខាងច្រមចៅណាបងបងជាប់ប្រទីទាហានង70តាមផ្លូវជាតិលេខ3យើងបញ្ចុះពីស្ពានបងមូចំចៅទៅប្រហែលជាបាទ700ម៉ែត្របាទស្ដាំដៃបងប្អូនណាហើយបើសិនជាបងបងនៅចិត្តនៅភ្នំផ្លូវម៉ុងរទ្ធីនេះបងប្អូនណានេះ នេះផ្លូវអង្គញាម៉ុងរទ្ធីបងប្អូនណានោះខាងជីបម៉ុងបងប្អូនណាបាទហើយនោះខាងអឺ stop macro នោះបងប្អូនបាទបើសិនជាយើងមកពីកំពង់មូលកម្មកោបាទយើងមកដល់ stop ហ្នឹងយើងមិនបាច់បត់អីទាំងអស់បងបងហួស stop ហ្នឹង150ម៉ែត្រមកឃើញមើលខាងឆ្វេងដៃឃើញខ្ញុំនេះទីតាំងហាងខ្ញុំហ្នឹងអញ្ចឹងគឺខ្ញុំទទួលទិញអីវ៉ាន់មួយទឹកមួយទឹកធូរថ្លៃទាំងអស់បាទមិនថាបងត្រូវការលក់អីបិទ office បិទហាងបិទអីស្អីស្អីអ្វីអីវ៉ាន់មួយទឹកធូរថ្លៃឲ្យ គេលក់គឺទទួលទិញទាំងអស់មិនថាដែកមិនថាអីបាទចង់រើដែកចង់អីក៏បងអូនទទួលទិញដែរណាដែកនេះក្រងឆ្អឹងដែកអីចឹងចឹងបាទដែកឃ្លាំងដែកអីចឹងគឺបងអូនទទួលទិញទាំងអស់និយាយរួមទៅសម្ភារៈឲ្យតែមួយទឹកបងប្អូនត្រូវការចង់លក់ចង់ដូរអីគឺតាក់ទងបងប្អូនមកគឺបងប្អូនទទួលទិញទាំងអស់ណាបងបងប្អូនបញ្ជាក់បញ្ជាក់ទៀតគឺបងប្អូនទទួលទិញទាំងអស់ចឹងបងបងដែលមានតម្រូវការកុំភ្លេចមកឃ្លាំងមួយទឹករំ3ហើយចង់បានអាវ៉ាន់មួយទឹកធូរថ្លៃ ក៏អាចអញ្ជើញមើលបាទនៅឃ្លាំងបងប្អូនដែរគឺមានអីវ៉ាន់ច្រើនធូរថ្លៃអរគុណច្រើនបងបងអរគ្នា Telegram ខ្ញុំនោះ086577172ខ្ញុំកាន់តដៃហ្មង។